អាចារ្យឆ្នាំអាយុប៉ុន្មានហើយ ខ្ញុំ15ហើយ 15អាយ៉ាប៉ុន្មានឆ្នាំហើយ ខ្ញុំ16 16ហើយនេះឃើញតែភ័យរឿងនេះឆ្លុះកញ្ចក់មួយថ្ងៃនិយាយរឿងមុនមើលមើលលាត់មើលលាត់មើលមិនភ័យទេអានឹងមុនឡើងខ្លួនទេណា ខ្ញុំមុនដែរ ហ៎ ខ្ញុំមុនដែរដែរ ឯងមុនដែរ បាទ អីណា នេះ មើលអាមានអីដែរមើលមុនមែនគេ មិនកាន់ណា អើយមានអីដែរ មិនចាំ សាច់រឿងថ្ងៃនេះគឺថាយ៉ាយ៉ាប៉ះជាមួយនឹងសត្វស្យាអេបាទនេះធំធំមកហើយបងប្អូនអើយសត្វស្យាពូឃើញអូនឯងនេះថតហ្នឹងអានោះអាយុប៉ុន្មានឆ្នាំកាលនោះ កាលហ្នឹង9ឆ្នាំពូ ឥឡូវចាំដាក់លោតអារូបនោះណា បាទ ចុះអាយ៉ាអាយ៉ាឯងអង្ការថតជាមួយពូណយចូលដបងអាយុប៉ុន្មានឆ្នាំ 10ឆ្នាំ ឥឡូវចាំដាក់រូបនោះលោតរូបនោះណា បាទ ឥឡូវគឺថាធំធំមកហើយបងប្អូនអើយណាគឺថាជំទង់ជំទង់ហើយអាយ៉ាឆ្នាំអាយុប៉ុន្មានហើយ ខ្ញុំ15ហើយ 15អាយ៉ាប៉ុន្មានឆ្នាំហើយ ខ្ញុំ16 16ហើយនេះឃើញតែភ័យរឿងនេះឆ្លុះកញ្ចក់មួយថ្ងៃនិយាយរឿងមុនមើលមើលលាត់មើលលាត់មើលមិនភ័យទេអានឹងមុនឡើងខ្លួនទេណាគ្មានអ្នកណាគេចផុតទេកាពូក៏ចឹងដែរគ្មានអ្នកណានេះទេតែតែជំទង់ចូលលក្ខណៈចូលកំឡោះហើយគឺនេះហើយមានមុនឡើងខ្លួនហើយ ខ្ញុំមុនដែរ ហ៎ ខ្ញុំមុនដែរដែរ ឯងមុនដែរ បាទ អីណា នេះ មើលអាមានអីដែរមើលមុនមែនគេ មិនកាន់ណា អើយមានអីដែរ មិនចាំ ហើយមានតែអីគេឡើយ ក៏មុនឡើងខ្លួនហើយ អូយមិនឡើងទេ អូគេជេរអញលើមិនទេអញមិនចង់ឲ្យឯងមានមុនទេ តែជំទង់មុនឡើងខ្លួនចឹង ហើយមិនឡើងទេមិនឡើងទេ មិនមានឡើង អាសាស្យាគេមានមានទៅថៃអាហ្នឹងគេឡើងខ្លួនចុះមុនចុះហើយឯងនេះមិនអញចង់ឲ្យឯងមុនឡើងខ្លួនទៅអីកំឡោះទៅអីអញបោកទូរស័ព្ទនឹងបែកលើមើលមើល នេះ អីមុនហ្នឹងវាខ្លាចទេមែនទេអញអញអាណិតឯងអញចង់ឲ្យឯងមានមុនទេជួយបងប្អូនទៅជេរខ្ញុំខ្ញុំមិនចង់ឲ្យវាកើតមុនទេព្រោះអីគ្នាមិនទៅបានរូបសម្រងគេខ្ញុំមិនចង់ឲ្យវាកើតមុន គ្មានទេ អើយបងតាមមកចឹងមើលអញសើមុនហ្នឹងហ៊ាននៅអញឃើញឯងប្រាប់លទ្ធផលឃើញអីល្អល្អដែរchứ អឺមើលមើលលាត់ទៅ នេះ មុន មិនណា អឺមើលមើលសាចានេះសត្វតែមុនឡើងខ្លួនអានេះ មុនដែរ មើលមុនដែរថាមុនឡើងខ្លួនឬក៏មុនអីទេគឺថាត្រូវណាស់ជាមួយនឹងសម្លេងជូតមុខអែលសាឥឡូវខ្ញុំយកសត្វស្យាមកតេស្តយកមកធ្វើបទពិសោធន៍ឲ្យបងប្អូនមើលម្នាក់ទៀតហើយលើកមុនដូចក្មួយប្រុសខ្ញុំនេះបងប្អូននេះនេះនេះមុនចឹងបងប្អូននេះមុនចឹងហើយបើថាបានញិចហើយចាំជូតបងប្អូនអើយគឺថាត្រូវរឿងគ្នាណាស់ដូចអយសើជាមួយនឹងកធំថៃទឹកត្រីកកងខ្ទឹមពងចឹងព្យាយាមជូតមួយថ្ងៃឲ្យបានម្ដងឬក៏ពីរដងមិនមែនជូតមកខ្វងបាត់ដូចជាបេះដូចអាស័យជប់ទេប្រាជប់ទេនេះដូចអាឌីក្មួយខ្ញុំក៏ម្នាក់ទៀតដែរបងប្អូននេះមុនស្ងួតចឹងនិយាយទៅគឺថានេះដូចអូនអូនពីរនាក់នេះលោកស្រីសុទភាយកមកធ្វើតេយកមកធ្វើបទពិសោធន៍គឺថាបានផលគឺថាជាអូហើយអូនថានៅស្នាមស្នាមបងប្អូននេះដល់ថាយើងថតអត់មានចាក់ color filter ទេព្រោះថាឥឡូវស្បូនណារឿងក្រុមហ៊ុននេះយក feedback អតិថិជនគឺថាមុនប្រើក្រោយប្រើដល់ពេលអាក្រោយប្រើនោះម៉ែឲ្យគឺថាសឆ្វាច់មិនដែលមានស្នាមអីបន្តិចអានឹងចាក់ color ទេបើយើងអត់ទេបងប្អូននេះគឺថាឃើញស្នាមនៅស្នាមព្រោះអីអត់មានផលិតផលណាប្រើហើយគឺថាបាត់អាលីងឆលអីនោះអានោះចាក់ color អូនយើងអាចដល់ទិញនៅតាមតូបគ្រឿងក្អូបនៅតាមផ្សារហើយសម្រាប់តាណាងចែកចាយដែលលក់ skinny ស្រាប់យកសម្លេងអាសាទៅលក់ដែរទៅដើម្បីបងប្អូនរត់ងាយស្រួលដល់ទិញមិនបាច់ខ្លាចកប់ដើមទេព្រោះថាផលិតផលល្អឲ្យតែបានជូតហើយដឹងតែចង់ជូតទៀតហើយនេះមិនថាចង់ទិញរាយឬក៏ចង់ចូលតាណាងចែកចាយឆាត20ក្រុមហ៊ុនសារធម្មជាតិ24បងប្អូននឹង20ក្រុមហ៊ុនណា។